សូមជួនរឿងកាកូនបានស៊ីក្បាលជ្រូករីករាយទស្សនាដូចទៅទៅបងសំជឿនខ្ជូតអានេះគេហៅខ្ជូតនរោនិយាយពីអន់ចិត្តអាណិតឪខ្ញុំមិនដឹងជាកម្មពៀអីមកបានគ្នាជាមួយម៉ែខ្ញុំបានខ្ញុំមកមកឲ្យដូចកូរ៉េណាអើក៏ទៅជាសាគេជឿនលឿនដល់ហើយអ្នកស្រុកដាក់ភូមិអត់តាន់ដឹងដៃថ្នាំងអំពៅយើងហ្នឹងណាអាដៃថ្នាំងអំពៅគេធ្វើផ្ទះហ្នឹងយើងយកវាដុតឲ្យក្រហមហើយទឹកត្រីកោះកុងទលក់ឆ្ងាញ់ជាប់មាត់អត់និយាយលេងទេសាក់ទៅឆ្ងាញ់ជាប់មាត់នៅហ្នឹងអត់ជ្រុះទេនិយាយមកខែនេះយីថារិស័យដាក់គ្រូទៀងថាអីរិស័យដាក់ហ្មងដល់ពេលចឹងអត់អីដេកក្រោមទេដេកទៅលើអណងទៀងថ្ងៃមុននោះឆ្លៀកខោខ្លីប្រំនេះដេកលើអណងទៀងហើយឆ្មាក្តិញក្តោដេញទៅដេញមកវាទាល់ច្រកវាក្តៅរត់ចូលខោផ្លុកឯចាំមួយថ្ងៃហ្នឹងឯងយល់សពល្អផងឃើញស្អីស្អាតហ៎ដល់វិញវាភ្នោកឡើងមកឡើងឆ្មាឃើញល្ងើល្ងើវ៉ោផឹងក្រឹបចេះចាប់ទាញតន់កុំឯងខ្ទេចកូនជ្រូកឯងឃើញនៅក្មេងមិនតែមានកូនកាយឥឡូវពួកអបបាចេះរឿងកូនកាហ្នឹងអារឿងកាងារកូនតបងវាអំដែតដឹងទលៀមទលាប់ពីណាប្តីប្រពន្ធនឹងឈឺក្បាលអេឯងអើយណែអត់ទៅជួយទិញរោផ្លែឈើផ្លែអីហ្នឹងអីមិនផ្លែឈើទៅកាកូនប៉ុណ្ណានេះអត់នឹងអង្គុយហ្នឹងនេះខ្ញុំគ្រាន់តែដើរផ្សារមកផឹកហ្នឹងអីអស់ប្រមាណធូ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 ហ្នឹងគ្រាន់តែគិតកាកូនមួយអស់ច្រើនឯងអស់ប្រមាណបានតែផ្លែឈើអស់25000ហ៎អូអីអីហ្នឹងហ្នឹងប្រមាណមុខប្រមាណ36មុខហ្នឹងថ្លៃម្ល៉េះ25000ហ្នឹងខ្ញុំទិញខ្វាត់ហើយហ្នឹងដងលាយខ្លះហ៎ងាប់ហើយថ្លៃណាស់របស់របស់ថ្លៃហ៎អេឯងឥឡូវបើថាជ្រូកខ្វាយថ្លៃឥឡូវកំងកដៅគេពីរត្រង់ទុកទទួលញាតខាងកូនកឡោះកដៅហ្នឹងវាបានតែខាងស្វាយរៀងទេគេហូបអាចខាងកូនកឡោះខាងស្វាយរៀងញើគេពេញគេមិនស៊ីតែអើយឯងញ៉ៃស្រុកគេចេះឯងកុំឲ្យល្អលទាំលុយកាក់ប៉ុណ្ណេះការកូនតបងផងកូនមានតែមួយកុំមីអូនយើងវាអត់ចង់បានទេណាហ៎មីអូនអត់ចង់បានប្តីណាខ្ញុំមកខំតាប្តីខ្ញុំនឹកឃើញថាខាងប្រុសនឹងវាស្អាតក្មេងដែរអេអាហ្នឹងនិស័យរបស់វាឲ្យដូចឯងនឹងខ្ញុំហ្នឹងណាឯងអត់រត់ទៅកាត់កៅអៅកាត់អីទៅឲ្យគេធ្វើមុខធ្វើមាត់ឯងអឺកំងហើយញ៉ោហាងណាឯងអត់ហាងទេកំងវាអាមេរិកអាឈុតមិនខុសចាក់សិនពាក់ណោះអីស្អីមិនឃើញចាក់សិនហ្នឹងអីចុះខ្ញុំហ៎ខ្ញុំអីចុះរក់ទៅមិនដឹងឃ្លាស្អីតែខ្ញុំខ្ញុំស្អីប៉ុណ្ណឹងឯងកាកូនព្រោះខ្ញុំផ្លាអត់ទោះអាស្លៀកប៉ុណ្ណឹងក៏វាសំរុំដែរយើងក៏គ្មានមានហោះទៅណាដែរអីចុះអ្នកត្រឡប់ឲ្យណាត់គ្នាអ្នកមកទូទាត់លុយកាក់ឲ្យនិយាយអារឿងភ្នួងរឿងភ្លេងនឹងព្រាត់នេះណាលឿនហើយនេះអេអ្នកត្រឡប់បាត់មុខបាត់មាត់នេះអ្នកអើយមកទូទាត់រឿងលុយកាក់នេះតែហើយហើយនងហើយឯងយ៉ាងម៉េចនេះមិនមើលខ្ញុំប្រហែលឆ្កែហ្មងមករងគប់ហ្នឹង
ត្រឡងរៀបសួរហ្នឹងហើយចេះផ្អើលផ្អើលឆ្កែតាមដល់ពីក្រោយតួឯងត្រើកត្រើកចឹងវាមែនទេមកពីបាត់ជើងអត់លៀងគេធំខ្លាំងណាស់អីអើយណាឡើយឡើយចេះណាយើងនិយាយគ្នាហើយខ្ញុំធ្វើមួយចោលខ្ញុំទិញហើយឯផ្លែមិនអាមិនយើងនិយាយគ្នាហើយការកូនយើងដល់ពេលដល់ថ្ងៃការកុំឲ្យបាក់បកែកគ្នាត្រូវទូគ្នាថាឥឡូវខាងណាចាញ់អីខាងណាចាញ់អីបើថាមិនយល់ទោះឲ្យបកគលតលុយមកឥឡូវចេះលុយវាបកគលហើយបកគលទាំងខ្លួនកូនឲ្យទៀតហ៎ការឲ្យផ្ញើកូននឹងមួយផងឥឡូវកូនស្អាតចឹងខ្ញុំចេះថាអីទេយើងគិតចេះពេលរឿងត្រឡងឲ្យត្រឹមចង់ផៅចង់ផៅបាទយើងឆ្លោះគ្នាហើយចង់ផៅໄວໄວគ្នាហើយហ្មងចាំអេអត់ទេឯងស្អប់ឯងលេងយ៉ាងបើហឹងសាមើលមកបើឆ្លោះគ្នាហើយឯងត្រូវអីហ៎ឯងចុះមិនតែឆ្លោះស្អីមនុស្សមានប៉ុណ្ណឹងខ្ញុំឥឡូវចេះនឹងដួលងាប់ឥឡូវហ្នឹងយើងចេះលបងឯងកុំឲ្យបាក់និយាយគ្នាណាដាក់ឆ្លាច់លបងឯងចេញខាងចង់ផៅខ្ញុំចេញមហូបការស្មើគ្នាហ្មងឯងអេអត់ទេតែនឹងចង់ផៅតែមួយទេត្រឡងត្រឡងឯងចេញមហូបខ្ញុំអ្នកចេញចង់ផៅអរេខុសហើយពួតចឹងចុងភៅមកចុងភៅហ្នឹងណាបើយកមហូបកាបានស៊ីហើយចុងភៅស៊ីចុងភៅនឹងទៅអើមែនពួតចឹងឥឡូវខ្ញុំចេញចុងភៅចេញចុងភៅខ្ញុំចេញខ្ញុំចេញអីចេញចុងភៅយើងចាញ់ទៅចាញ់ឆ្វេងទៅអីមួយទៀតឥឡូវមួយទៀតអ្នកត្រឡងបញ្ហាគ្រឿងសំអាងកាខ្ញុំចេញសំអាងហើយខាងណាចេញភ្នួងអាយភ្នួងតែមួយអឺឥឡូវត្រឡងឯងចេញភ្នួងខ្ញុំចេញសម្អាតទេអីអរេអរេអរេត្រឡងភ្នួងភ្នួងមកតែភ្នួងណាសម្អាងមកគេមកច្រើនណាឯងកាកូនឯងនិយាយគ្នាហើយឆ្លោះគ្នាហើយកំដៅថ្ងៃឆ្លោះគ្នាអីអីឯងទុកកំដៅត្រឡងខ្ញុំយកមកមិនអត់ប្រយោជន៍ទេអើយនេះចាចាប្រឹងម៉ែចាប៉ុណ្ណឹងអីវ៉ាន់នេះមានប៉ុណ្ណឹងអីវ៉ាន់នេះប្រឹងម៉ែផ្ទះខ្ញុំផងហើយអើយនេះមកពីស្មៅដែរហ្នឹងណាអ្នកអើយណាស់បើជើងចាញ់ទៅវាខ្ញុំប្រាប់ហើយលបងប្រពន្ធខ្ញុំណាប្រពន្ធខ្ញុំតែបានលាត់ប៉ុណ្ណេះឲ្យដៃចោលខ្ញុំហើយណាដែរទេស្ពុតវែងវិញអ្នកស្ពុតវែងតែខ្ញុំតែឥឡូវឥឡូវយើងនិយាយគ្នាដាច់ស្រេចណាអុយសិនឥឡូវចេញភ្នួងឬមើលចេញសំអាងនួងនួងអស់ទីវាអស់ច្រើនសំអាងអស់តិចយើងចេញផ្អាងទៅគេចេញភ្នួងទៅអឺសំអាងអស់ច្រើនណាស់វាគេចេញភ្នួងទៅយើងភ្នួងភ្នួងតាមមនុស្សទៅសំអាងខាវណ៎ឃើញណាពួកគ្នាអត់ដឹងចាញ់បោគេឥឡូវគិតមែនឥឡូវទៅខ្ញុំចេញក៏ចេញឥឡូវនិយាយរឿងអាចារ្យអាចារ្យកុំយកអាចារ្យមកអាចារ្យបងឯងយកអាចារ្យភ្លុកមកអេយកមកស្អីដុតតែឯងមែនការកូនហ្នឹងតែនេះថ្ងៃសេរីសួស្តីយកអាចារ្យភ្លុកអមែខ្ញុំយកអាចារ្យការមកការកូនយកអាចារ្យភ្លុកទុកប្រៃណែអាចារ្យហ្នឹងអាចារ្យខ្ញុំហៅមកខាងខ្ញុំមួយហើយបាទធ្វើមហាខាងខ្ញុំហើយបងឯងហៅអាចារ្យមកមួយដែរថោកនៅបងឯងហ្នឹងទៅទៅហ៎ខ្ញុំយកអ្នកមានអ្នកបានថ្លៃធូរមកណាឥឡូវអញ្ចឹងក៏បានតែមកមួយគ្រួសារខ្ញុំឯងអើយើងហៅតាអាចារ្យអត់ហៅមីចាផងហ៎មីចាណាមានតាអាចារ្យទេអត់មានមីចាទេឥឡូវនិយាយរឿងភ្លេងភ្លេងអូអញត្រាប់ហើយភ្លេងថ្ងៃមុនហ្នឹងទៅការប្អូនណាគេទេជួលភ្លេងហ្នឹងណាអូនភ្លេងណាឯងយកមិនអានភ្លេងមកព្រឹកអានោះថា80រៀលបង
មកមែនដល់ថ្ងៃការមកតែភ្លេងអត់មានអ្នកលេងហើយយកមកភ្លេងមកមានអីឮជួលហោបជួលភ្លេងហ៎អាជួលភ្លេងមកតែភ្លេងដាក់ចោលនៅទៅភ្លេងជួលទាំងអ្នកលេងភ្លេងមកអ្នកលេងជួលមិនមកចិត្តពាក់ដើមនេះអាឥឡូវយើងនិយាយសរុបណានិយាយសរុបឥឡូវនិយាយសរុបប្រគល់តែ 25,000 ហ៎ការហើយខាងណាអ្នកចាញ់ទឹកអេហេខ្ញុំសួរការខាងស្រីអើយើងខាងស្រីទឹកខាងយើងមានខ្លះសំខាន់របស់អីមិនទឹកមកខ្លះមកអត់ទេខ្ញុំទៅមានខ្លះហើយខ្ញុំមានខ្លះហើយអើឲ្យគេចេញឆ្នាំងទៅយើងចេញទឹកអេឥឡូវទឹកចេញស្មើគ្នាអត់ទេគេតាមផ្ទះខ្ញុំយកមកទៅជូនទឹកពីផ្ទះណាអីអីផ្ទះខ្ញុំដាក់សយោបាញ់ភ្លាមភ្លាមនេះទឹកជាតកនេះចេញតលៃមកចឹងក៏បានដែរឥឡូវខ្ញុំហាមណាគ្រាន់ថាផ្ដាំថាកូនកំងខ្ញុំសួរមួយទៀតការហើយអ្នកណាផ្សំតនេះអេសំនេះខ្ញុំគិតដល់ណាគេអ្នកចេញក្រែនេះអូយចាញ់បបាក់ធ្វើឲ្យវារត់តាមគ្នាមកអើយឈប់ឈប់ឈប់ណែអឯងលបងខ្ញុំស្ងល់អឯងអត់ចេះទុកដុំថ្មនេះខ្ញុំឆ្ងល់អឯងអត់ចេះទប់អារម្មណ៍ទេនេះអត់ចេះទប់អារម្មណ៍ឯងលេចមកអំដាច់ផ្លេចឡោះណែអ្នកដឹងអីអាចទុកដុំថ្មដុំថ្មយ៉ាចុះអាណាគេអញឆ្លោះគ្នាបោះបន្លងឲ្យធំណាស់អ្នកឡងធំណាស់ធំពេកណែណែអាហ្នឹងទៅឈឺនាងខ្ញុំលេងសើចក្បងឥឡូវសម្រាប់គ្នាអើយើងបានគ្នាទៅណែណែតែយើងវិញយើងបានគ្នាតែកូនយើងបានគ្នាទៅយើងនឹងបងប្អូនកូនត្រូវតែមួយណាឥឡូវថៃការចំណាយអស់ប្រមាណដល់ពេលហើយយើងដែងចែកអ្នកប្រកាជួយចែកទៅណាបងខាងសរេមកកូនយើងបានស្រួលសិនណាបានស្រួលឥឡូវចេះខ្ញុំសុំកូនស្រីខ្ញុំក្មេងហើយស្អាតទៀតបាទសុំដាំដោយសារកូនស្រីហ្នឹងហើយខ្ញុំប្រាប់ណាហានទៅការហើយកុំឲ្យធ្វើច្រមុះបាទប្រាប់ផងធ្វើច្រមុះធ្វើច្រមុះឈឺណាស់អត់ទេកូនយើងធម្មជាតិធម្មជាតិមកខ្ញុំស្អាតធម្មជាតិមិនបាច់ធ្វើទេហ្នឹងនេះវាកាត់មករកខ្ញុំស្អាតធម្មជាតិមិនបាច់ធ្វើទេហ្នឹងហ្នឹងបើធ្វើមាត់អត់អីទេអត់ឈឺលើធ្វើមាត់ធ្វើច្រមុះឈឺដូចតែគ្នាអេមនាងអត់ទេធ្វើមិនបាច់ប្រពន្ធណាមនាងប្រពន្ធអេមនាងធ្វើច្រមុះធ្វើហើយមែនស្មាម៉ែណែដាក់ខ្ញុំធ្វើច្រមុះធ្វើហើយរុនប៉ិនប៉ិនណែអូចេះតែប្លឹកអាហ្នឹងវាអាឡែកស៊ីវាឆ្នាំទៅទុកទៅណានិយាយសាច់ការឥឡូវដាក់ឯកាយកឈ្លោះគ្នាហើយហើយណានៅតែដាច់ពលាហើយតោះតែដាច់ពលាកាដាច់ពលាមកចាស់ទៀតដែលបានស៊ីបានចុកគេទេគេមកគូមកគូឯងទេពួកនេះគួតអត់មានណាវិវលផ្លែឈើឯងបាន4ថងហើយនេះអាចារ្យស្វាយរៀងហើយនេះអាចារ្យកំពុងស្បឺហើយមើលខោអាវដូចផ្ទះបាញ់ហើយឲ្យគេសេរីសួរស្ដីគេអាចារ្យអីស្រីពាក់អញ្ចឹងនឹងអញក៏មកឌឺទាំងព្រឹកហ៎អើមកឌឺហ្មងយើងស្អីឲ្យវាត្រូវតម្រង់ការគេកូនគេប៉ុណ្ណាប៉ុណ្ណាស្លៀកពាក់មិនមើលបែបមើលផែនពងអាស៊ីឆ្អែតមានកម្លាំងហ៎អូនឥឡូវនេះខ្ញុំកាត់សក់ម៉ោង9ព្រឹកលោកឯងឲ្យមានមកទៅតាមទំនើកលោកឯងទេត្រាំទៅបាទត្រាំទៅសក់វាយណានេះអាចារ្យហ៎សក់នឹងសក់មានបនឯងកាត់ទៅឈឺឲ្យមើលនៅស្រង់វិញណាមួយអញទុកសក់ទាំងស្រីស្រីថាខ្ជូតអញមិនកាត់អញមានផៅបែងទេយោ
លោកអឺនេះមកការបងប្អូននៅពេញហ្នឹងរៀងឡើងតិចឥឡូវអើយពីរោតាអាចារ្យយើងមានល្បីដែរណាអឺមួយឆ្នាំឯងបានពីររោងដែរគេហៅមកពេញអើយអីគាត់បើតាមកច្បូអាការគេច្បូឲ្យខ្ទូខ្ទូសັບកាយកជាទៅលោកអឺអឺបានហើយឡៃលវលនេះឆ្លោះគ្នាមកអាចារ្យគេនេះនឹងស្អីគេនេះគឺចេះនេះគឺតែខ្លួននេះក្នុងអុយវឹកទៅបានហើយអាអញឆ្លោះឈ្នះឯងទេមុខយ៉ាងហ្នឹងអណាចូលនេះវងឯនោះវិញឈ្នះទេឯងកុំឆ្លោះឥឡូវមិនដាក់ម៉ោង2បានកាត់ពលាខ្ញុំអត់មានទេម៉ោង2ម៉ោងខ្មោចដើរទេហីកាត់ម៉ោង9ម៉ោងពលាល្អហីម៉ោង9ម៉ោងពលាល្អម៉ោង9ម៉ោងគីដោស៊ីឯនៅខែណាកាត់ម៉ោង2ស្កាត់ម៉ោង2ហីស្វាយនេះក៏សាប់ម៉ោង9ព្រឹកម៉ោង2ម៉ោងខ្មោចដើរហ៊ានកាត់ម៉ោង9បំអញទៅផ្ទះវិញកាហ្នឹងសាក់មើលអីថៃហីបងប្អូនអញជួយអញមើលបានយកកូនកំឡោះទៅវិញហើយហ្នឹងហើយប្រុងជួយអីអាមួយទៅមុនពងអីណាធ្វើរុនច្មោះណានោះហើយពោះភ័យក្រោយឆាកនោះចង់ខ្លាំងទៀតជួយហើយឆាកណាដែលរៀបតុករៀបអីរៀបប្រុងអីស្មានណាខាងស្មានខាងអីទៅវាអញឲ្យទាត់ឲ្យរៀបធ្វើម៉េចអញឲ្យរៀបអាចារ្យធំនេះនេះអូអូនឹងផ្ទះឯងមែនដំណើរអ្នកភ្នួងមកចានិយាយអីចានិយាយសួរផ្ទះកាយទេហើយស្មានណាបែររៀបចំកាត់សក់អត់ទេធ្វើខ្លួនតន់ហើយហងហ្នឹងឯងមកទៅស្រង់មក2ថ្ងៃហើយដួលដឹងអញលួចបាត់ទៅទៅទៅចានេះចាឲ្យទៅយករៀបចំតុករៀបចំព្រមឯងមកទៅទៅធ្វើតាមគេចាឆ្កោពួកឯងចេះម៉ែអើបង្កើតមកកូនស្លាតស្លាតមែនអាដូចអាក្រូចសោះអាជើមួយឈួតគេនោះព្រាយតាមមកអើអើដាក់ទៅអត់ទេមើលដល់ហើយម៉ៃអោបកាច់ទៅណាអត់ទៅអានេះតុកសេរីសួរស្រីគេលោកឯងមកអង្គុយលើជឿមិនទាន់មកអញអង្គុយបានអេគេដាប់ឡាយឈើដែរទៅនេះដាប់ឡាយឈើមកចាំងើបជួយក្បាយមកជួងនឹងលើអង្គុយកំមាច់ហាតែកឯងទួលគេមកលេជំរាបសួរលោកអធិរាជលោកចាស់អឺអាឡៃតថារៀបចំខ្លួនឲ្យកូនខ្លាចភ្នួងហ្នឹងតែងវាមិនដូចចិត្តរៀបចំរៀបចំក៏អីណែអើកូនជួយចាប់ចាញ់អត់ខាងភ្នួងអត់ចេះរៀបណាបៃខ្លាចអូខេហ្នឹងលេខទួលបផឹកអត់អូខេហ៎ចូលបានអូខេយកបានទៅផ្ទះអណ្ដើនេះទេអញប្រើតែខ្មែងទេរៀបក្អីរៀបអីណាហេហេស្មោះហ្នឹងហៅអញមកមានអាណារៀបតុករៀបអីកាត់សក់អីទួលអញអីបើបងរៀបសួរអីហ្នឹងបងអានេះដាក់ណាហ៎អីដាក់ណាដាក់ដាក់ឡាននេះមកណែអាយយោហ្នឹងអាយតាកូនឯងត្រៀមវាធ្វើមើលឡើងជ្រៀងចឹងអូយប្រៃខ្ញុំអើគួយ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 ហេនេះតោះខ្ញុំហ្មងបាត់ឡានអូយខ្វះស្អាអង្គធំឯងមិនយកមកពាក់អញឃើញមិនឃើញស្ទើររំស្អាតពេកឯងមកគ្រែតែសួរកម្មវិធីណាអ្នកដឹកនាំអាចារ្យមួយណាខ្ញុំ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 ឲ្យលោកឯងខាងណាលោកធំម៉េចធំម៉េចបងប្អូនកូនកន្លោះអើអូយបងប្អូនអូយអ្នកអ្នកបងប្អូនឯងហេចេញទីឈើអីអាចហើយជំនួសរួយបាទបាទហើយរួយហើយបងនេះហើយមកហើយដាក់អីខ្លះហើយចាំដៃផងដែរហើយដាក់ដៃបងអូយមិនប្រាប់អញមានតម្រៃសោភ្លុកខៀវអមទេបាទវាមានសេរីសុស្ដីអត់ផ្លើអីបងឯងទៅរកតម្រៃសោភ្លុកខៀវណាបានបងតម្រៃសោភ្លុកខៀវអានេះបានមាត់បានកមហ្នឹងបែរអានោះចាំខ្មោចលោកឯងងាប់ចាំហែហើយផ្លែឈើហើយផ្លែអីខ្លះអាចទិញមកអឺសុំសុំស្រាប់អាចារ្យទៀតលោកណាសុំសុំអង្គុយមុខអ៊ីលបើរយតាកូនមានផ្លែឈើអីខ្លះអើអើស្រាប់ខ្ញុំអត់ស្រាប់ខ្ញុំអត់សុំសុំអង្គុយកន្លែងកូនមុំកូនមុំកន្លែងម៉ាក់ម៉ាក់អើសុំមិនដឹងម៉ាក់អើកុំអង្គុយញ៉ៃមកហើយហៅអញមកអញសួរហើយគ្រប់នេះចេះអង្គុយចេះនិយាយអត់ទេហី
អត់អត់ដល់កន្លែងអង្គុយទេចាសុំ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 អង្គុយតាមទូនាទីបាទសុំអរគុណយាយគេខ្ញុំឥឡូវនេះឃើញថាកម្មវិធីណាកូនកាណាដឹងបាទអញ្ជើញញ៉ាំពុកខាងឪមកដៃខាងម៉ែនេះមកដល់ចាមកដល់ឡៃនេះហើយអាចំគួតនេះអាការព្រំផ្ការឡើងលើចុងអអអពីការនេះវល់វល់មកទេអើចាជួយរៀបចំតិចខ្ញុំអត់ទៅសិនវាមែនមកមកស្រួលបួលមកពីអាចារ្យវល់ខ្លួនឯងអត់មើលអឺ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 ថៃរបងឲ្យថៃទៀតរបងថៃរបងវាមិនចេះបាទបងវាមិនចេះឲ្យអញឲ្យថានិយាយគ្នាឲ្យអត់ថៃទេឥឡូវមិនចេះដឹងអាណាលួចបាយជើងអើយសម្រាប់ឲ្យអាចមកជើងទៅទេអាលោកហើយបងស្បាយជើងណែខ្ញុំឃើញឆ្កែពួនទៅក្រោយចាកូនទាំងមូលអើសុំសុំសុំបងឲ្យមកថាឲ្យមកលួចស្បាយជើងបងបងថ្ងៃសេរីមង្គលរបស់កូនបងកូនយើងថ្ងៃសេរីមង្គលរបស់កូនកុំកុំមកឆ្លើយឆ្លើយបងតោះមកថ្ងៃឡាបាត់បាត់ថ្ងៃហ្នឹងហេហេហេកាហ្នឹងអរបស់កូនអូយគួយណាស់ដាច់គួយគួយគួយស្អាតអាចទៅហៅអញមកអត់មានណាអត់មានណាទទួលរយៈទីអីទីអេណែលបងនៅខាងកន្លងនេះពេកហ៎អញមិនអ្នកតូចទេណាមិនអ្នកតូចទេណាអញឲ្យឈោឈោអញកោយគួយគួយអញឲ្យຕົកឡៃណាឡានតក់ឲ្យຕົកឡៃណាຕົកឡៃហ្នឹងអញឲ្យឈប់ឈប់បាទសុំគួយអញមិនដឹងហើយចាំប្រុសអើយឥឡូវឥឡូវអេអញមិនអ្នកតូចណាឈួរឥឡូវឈួរបងខាងស្អីបងស្អីដែរបងខាងស្អីអញខាងប្រធានសតសុកញ៉ាំតោអូយធំណាស់បងអើយទៅទៅគួយបងគួយគួយគួយគេលបសំតបងអើយបានតែតាក់ពេញលេចចាស់ដើមការម៉ែណាបងនៅឥឡូវហ្នឹងអ្នកអ្នកអើយធំតបើមកមកឥឡូវមិនបាច់ទេមកមកចាញ់អស់មកណាអេអាយធំជាសតសុកចាំតោឯងអុយនេះអញស្អប់អាអ្នកអ្នកបានបានកអែលេសួរចេះហួចាញ់មកអូអញឆ្លងຕົកលឹងមកផ្លិតអាជាប់គុកលែយោណែជួបវិញថ្ងៃណាថ្ងៃកាកូនខ្ញុំឯងចាំមិនហ្នឹងកាកាបាត់បីជើងឯងណែប្តីឡែប្តីអេអញអញណាស់វើយច្រឡំនេះគេច្រឡំនេះអីដឹងអាណាហើយដឹងទួលនីតិពីណាត្រូវនិយាយដូចនិយាយអាចារ្យគេនិយាយអឺព្រោះតែលោកចាអាឥឡូវឆ្នាត់ឆ្នាត់អាចារ្យគាត់បាច់មុខកំ្លែងបាត់ហើយអត់ទេអញទៅកាត់សក់អាចារ្យចាញ់វ៉ៃវ៉ៃគួរស្រួលបួនអាចារ្យអញដូចស្អីវ៉ៃឃើញមកនេះអមេបានអង្គុយស្ងៀមបើមិនងាយចាស្រោតធ្វើកម្មវិធីឲ្យអាម៉ៃខលរំណាអើយម៉ៃខលអីចុយចាកូនយើងរំឲ្យហុយដេញមកអញខ្ញុំអញបើតាចេះជាងអញទៅផ្ទះវិញណាស្អីគេសំទោសលោកចាស់តឹងតាំងអីមិនវ៉ៃខ្ពស់ទៅនេះធំធំពេកមើលចាំពេកផ្លែឈើផ្លែអីមួយអូនឯងរៀបតាមយកមកហើយនេះសរៃសួស្ដីតផ្លែអសង្ខៃអើយយាមតាមតោទៅអញអសង្ខៃនឹងត្រូវបាញ់ហើយអេមើលនៅស្រង់អត់បានមួយថ្ងៃធន់ទេនេះអញហួចតែមកខ្វែបំបត្តិខ្លួននេះលោកអាចារ្យធ្វើអីហ្នឹងហួចវាហួចចិត្តអើអុយអត់អត់ការបងឥឡូវបើថាអត់ការទៅផ្ទះវិញឯងជួយយកទឹកស្រោមឡាអើយប្តីឲ្យប្តីលោកឲ្យបាទត្រឡងបាច់ជើងកុំកុំចង់កោត្រឡងអីយ៉ាដោះអានមៃខើបាច់ប្រៅលើបើសុំទៅលោកចាអឺទៅទៅសុំលោកវាបាទេណាបាទសុំជឿជាសុំជំរាបលោកបាជួលើជួក្រោមដើមថាដៃកដាថាដៃខែនេះថ្ងៃជាវេលាជ័យបាទសុំអញ្ជើញកូនប្រុសស្រីបាទចេញមកហោះបាយស្គាត់ហ៎បាយដៃលោកបាយឈ្មោះអេអត់មានទេគាត់មកទៅជាបាទលោកយីជួរណាគេហៅខ្ញុំមកកុំកុំចេះជឿអត់បាទេអើកូនកូនមកចាញ់មកអើអើបាទបាទអើអូនគួយអូនគួយកូនគួយគួយគួយមានអាដូចជួច្បាស់ដល់ហើយអេមានមានដឹងទូលទេហេកូនមកគួយអើបាទបាទបាទអើអើអើមកគួយអើអើអូននេះមែនទេបាទអានេះអ្នកកំដរទេលេចុះលេចុះអ្នកកំដរណាអ្នកក
ដោអ្នកកដោឯងបាទចុះឲ្យកូនចេះអង្គុយណានេះកាច់អ្នកកដោនេះមកចុះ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 អូយអញឲ្យគ្នាអង្គុយគ្នាមិនអង្គុយអ្នកកដោស្រុកខ្ញុំទីធោអើយមេបាអង្គុយចុះមេបាញ៉ៃអញ្ញៃដល់មេបាអង្គុយស្ងៀមទុកគេចាក់ចៃតែមេបាឡើងចេះខ្ញុំឲ្យលោកខ្ញុំមិនដែរខ្ញុំទៅដាក់ដៃកូនអីអង្គុយអចារ្យគេរៀបចំអូអចារ្យកម្លៃបាទអាណាកដោយអូស្ដាប់អញអញកាច់ងាប់លោណែជ្រុលឡាជីយីអញទទួលអញនេះខ្មោចបងកចូលអូខ្មោចខាងណាខ្ញុំគ្នាកោថាវ៉ាន់ខាងកោថាវ៉ាន់មកខាងណាលោកហេអត់ថាវ៉ាន់តាចូលមេតាខ្មោចចូលស្រួលទេតែមកប៉ែរឯងខាងណាខាងខាងណាលោអញអូវឯងឥឡូវបើខ្មោចចូលមេឥឡូវបាត់បើជើងលោកម៉ាទៅណាបើជើងបើជើងទៅណាបើជើងអើនេះសាថ្មីបើជើងនោះនាំថងយាមអញណាតែបើយើងអញទុកឲ្យអូខ្លាចខ្លួនទេអញខ្លាចដាក់មៀងអីអញយកខ្លួនយកកុំខ្លួនអីអូយការនេះមើលសេរីសួស្រីដល់កោណែមៃខើមៃខើអង្គុយមៃខើអឺហ่าវាយធ្វើអាចារ្យកោដល់កុំបំចេញហើយបើជើងឲ្យលោកតាមៃស្ទះទេគេមិនខាងយងអត់គេមិនខាងនេះអូយកូនខ្ញុំណាស់ហើយបាទកូនកុំចាច់មកអេកូនបាទកូនខ្ញុំមកអើយកូនបាទកូនអើយកូនអូយតាឈ្នះកូនអត់ទៅទីណាកូនកូនស្អីមិនដែរតែឈប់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 បាទភ្លេងអត់កូនគ្រូភ្លេងបាទអូនអូនចូលអូនអើពើពើចូលពើអញដល់ឃើញកូនម្លោះកូនមុំឡើងនឹងអាចស្លូតវិញណាតែម៉ែឪដូចជាឆោលរហូតតែម៉ែឪឲ្យអង្គុយអត់ដឹងទូរទីសោះម៉ែឪប៉ិនណាកាត់សក់កានឹងណាកាត់សក់អូខ្ញុំជួយអ្នកល្បីមកឲ្យបាញ់ចេះហេបងកូនខ្ញុំនេះវាស្រឡាញ់ញុំជួយតែឯងអូយឯងប្រាប់អញមិនយកអានឹងមកទេអត់ទេអញយើមកមើលស្ដាប់ខ្ញុំថាណានេះអាចើកាត់សក់កាខ្លួនអញយកទិនហ្វីទិនហ្វីទៀតឲ្យអញអូអញមកថាតាមមុខឡាគេល្បីតែទិនវីទិនវីឆ្ងាយណាស់លោកនៅវាងដើយោឯងបើអត់បានទិនវីក៏យកសាក់ឡូដែរសាក់ឡូហើយយកវាងដិនទៅគុយគុយគុយនៅបាសុំគុយអត់ទេចើមនីឡាគេកាត់សល់អល្បីណាបានគេចង់បានទិន friend គេណាខ្ញុំស្ដាប់ខ្ញុំចង់បាននីឡានឹងណែអាអូនចើមមកត្រូវមើលទៅវ័យក្មេងដូចខ្ញុំដែរណែឥឡូវស្ដាប់អាចារ្យចាត់ចែងណាកូនកន្លោះក្បុំឡើងឈើឡើងអូនមកអូនឡើងឈើតាក់ដាក់មីក្រូចុះដាក់មីក្រូចុះអឺអេណែចុះចុះចុះមកងាកមកនេះសាពះពិបាខាងនេះនឹងខាងណាពួកនេះខាងមកខាងម៉ៃជើងមិនរបស់ខ្ញុំនេះខាងប្រុសឈរក្នុងហើយសាពះខាងក្នុងហើយបាច់មកទេអត់ដាច់កាយកូនតាសាពះពិបាមកអឺសាពះមកអឺសាពះតាមនេះអឺជូនពោឲ្យកូនណាចេះកលោតអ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 ឺជូនពោស្ដាប់ស្ដាប់អាចារ្យចាត់ចែងមើលអេម៉ៃអូក៏ចេះឲ្យពោរត់ដាក់អាចារ្យចាត់ចែងទៅមកដៃមាត់ដាច់ផ្ងាលគេក៏មាត់គេចាំតែស្រួលអូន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 ពុកដៃដាក់ដៃលើក្បាលកូនអើឲ្យពើកូនអើដាក់ក្បាលកូនឲ្យកូនទាំងពីរហ៎អើតែឲ្យកូនទាំងពីរដាច់រឿងទេណាកុំប្រកាន់ខ្ញុំចាប់ឲ្យកូនទាំងពីរចេះស្រឡាញ់គ្នាកុំឲ្យពុនដើមដឹងណាអើក៏ចុះក៏ចុះអត់ត្រឹមដល់ត្រឹមអូនត្រឹមអូនណាអូនមកណាអត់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 អីឲ្យមកកូនដាក់ដៃលើក្បាលណែណែអត់អត់អត់ពុកម្ដាយណែដាក់លើក្បាលកូនអើពកូនណាតាអើចុះនេះមើល Michael ទៅលោកតាគេជាយើងតែធ្វើតាមតាមតាឲ្យពកូនស្រួលកូនចាក់ជុំណាប្រោះទឹកប្រៃកូន Michael កូនអើយ Michael
ណែអាយកូនអស់ស៊ីគេបានអកូនណាចាំពីថ្ងៃហ្នឹងទៅឲ្យកូននឹងតិចតិចជុំដូចអត់ពុកជ័យរកស៊ីអ្វីអ្វីឲ្យកូនបាត់ទៅអីពុកមកស៊ីគេទៅពីរកឲ្យកូនទៅពីរកឲ្យមានបានតិចតិចជុំក្នុងសម្រាប់ឲ្យគេឲ្យបើកូនគេបោះប្រាស់ទឹកមុនណែឯទឹកប្រាស់ចឹងចឹងឲ្យបើបានប្រយោជន៍អីទឹកមុនវាអត់ដើមសុខសบายជើងអង្គុយចុះជើងអង្គុយអង្គុយឲ្យកូនបាទឃើញថាឥឡូវនេះដល់ពលាដែលត្រូវណែដល់ម៉ោងកាត់សក់បង្កក់សរីកូនប្រុសនេះលោកបាហើយបាទសូមអញ្ជើញលោកគ្រូភ្លេងដាក់បាត់20ឆ្នាំក្នុងគុកអេអេបងខ្ញុំណាករៃទូនដៃកូនខ្ញុំអើទៅតែបាត់អីទៅទៅភ្លេងណាពីអ្នកកាត់សក់ទាន់មកទេទៅធំមើលហ៎អានឹងអាចថាអញម៉ោង9ម៉ោង9មានតែកាសអត់មកអញប្រាប់ហើយប្រាប់ទៀតអានឹងចឹងអូនចើមហែងនិមន្តដល់ណាហើយហ៎និមន្តមិនអីអានោះមកដល់ណាហើយចើមបបបបបអស់3ឆ្នាំហើយអូវាមកយូរហើយវាមកចាំយូរហើយមកមកចូលមកចូលមកទៅហើយអ្នកភ្លេងចាប់ដើមភ្លេងទេម្ដងហោះទៅហើយខនបើណែមកខនបើណែលោកប្រធានសន្តិសុខមើលគេសំដាយផងលោកគេធ្វើគេស្ប្រាយអត់សោចសំខាន់អញអត់សោអែពុជចិត្តហើយចង់បើបណ្ដាគេអូបអញបាត់ទិនហ្វីព្រីស្ពីអញមើលណែលោកមើលអាក្របចោលមួយសិនកុំឲ្យទៅគេតែអញបាយបងខាងអញណាកាលអញដើរលើជួចជួយអញដើរលើកាលអញដើរលើព្រឺអញឲ្យកម្មវិធីគេមិនខឹងបងប្អូនមកនេះអញមិនមែនថាជាបលប់ឥឡូវឡើងហើយកុំប្រកាន់លើសុំរមមិនឃើញមើលក៏បានដែរឯកាបាយឥឡូវសុំមេត្តាទាំងទំទោះអ្នកប្តីខ្ញុំតែចឹងហើយស្ងាត់ផងស្ដាប់ញ៉ាំភ្លេងគេលេងបាទឥឡូវជាដំបូងខ្ញុំបាទនេះជើមជាអ្នកកាត់សក់អត់មើលមែនអាគីបាយនោះអាខ្ញុំសូមគោរពទៅដល់ទ្រង់ឯកឧត្តមលោកទាវអ្នកញាពុកម៉ែបងប្អូនលោកតាលោកយាយប្រុសស្រីលោកតាលោកយាយទាំងអស់ដែលអញ្ជើញមកពិចិត្រទីចិត្តទីឆ្ងាយដែលបានមកចូលរួមកម្មវិធីកាត់សក់បង្កក់សេរីសេរីសុខស្ដីកុំអីនេះកុំកាត់ខ្លាំងពេលសក់តិចណាហើយមើលសក់សបានហើយថ្ងៃនេះខ្ញុំបាទជាអ្នកកំ plaign ក៏មានក្រយុនេះតែកំ plaign ពុកពោះណាដែរដែលបានសំណាំងហើយបានមកចូលរួមកាត់សក់បង្កក់សេរីថ្ងៃនេះបាទហើយឃើញថាឃើញពុកម៉ែបងប្អូនរាក់ទាក់ស្វាគមន៍មានឡាស្វាគមន៍មកដល់ទឹកមើលមុខមកលោកអូកាត់គាត់ម្នាក់ឯងចង់បានថាថ្ងៃនេះកូនកំឡោះកូនកំមុំក៏ទុកមុខទុកមាត់ឲ្យលោកបបាយទាំងសងខាងយ៉ាងធំធេងណាស់ដែរបាទទុកមុខវិញចប់ហើយហើយបាក់ស្បែកជើងកត់យកឃើញអស់បាទអញ្ចឹងតាំងនាមខ្ញុំជាទេវតាបាទសុំលោកគ្រូភ្លេងលេងកុំឲ្យយូរកាប់អញ្ចឹងអាចារ្យតប៉ែខ្ញុំសូមលើកហាត់ឲ្យឡើងគោរពមរៀងទាំង10អនសេរសាខ្ញុំសូមលើកហាត់ឲ្យឡើងគោរពអ្នកមរៀងទាំង10អនសេរសាគោរពអាចដំលោកជំទាវអ្នកអុកញ៉ាអូនឯងមរៀងគោរពប្រធានសន្តិសុខផងអូនអំពូមិញមីទាំងប្រុសងស្រីបាទសូមលើកដៃកុំឲ្យខ្ញុំថោកវិញបាទសូមគោរពកូនកំឡោះនិងកូនកំមុំ
អានឹងវាអត់គ្រប់កំពុងតែផ្ទឹមក្នុងរោងចៃអីអញ្ចឹងមកគ្រប់កុំឡាក់កុំកំពុងរៀបយំសូមគ្រប់កូនកំឡោះនិងកូនកំមុំកំពុងតែផ្ទឹមក្នុងរោងចៃមើលទៅវងភាំងស្រស់កោតចាំរោលហុងសួយស្រស់ចាមុខមិនមុខតូនចាំរោលយ៉ាងណាសូមគ្រប់លោកគ្រូភ្លេងបាទមានឈ្មោះលបីបាទពុកម៉ែបងអូនចង់តាក់តងភ្លេងអីគឺតាក់តងលបីអីអានេះគេទៅលេងគេវាយ4ដងហ្នឹងតាក់តងគ្រូសក់លោកទៅបាទកូនត្រខ្លាំងណាស់បាទសូមគោរពអ្នកភ្លេងតែមានឈ្មោះលបីមើលប្រយ័ត្នអេចៃលួចត្របាត់ទៅគ្រូចាឯងសូមគ្រូលោកគ្រូចុះលោកគ្រូលោកគ្រូសក់លោកអីលោកគ្រូសក់លោកដែលមានឈ្មោះលបីមើលប្រយ័ត្នអេចៃចូលលួចត្របាត់គ្រប់គ្រប់ក្រុមសន្សំយកក្បាលទៅណាណាស្ងាត់ស្ងាត់បយ៉ងបងនោះវាយអើដល់ណាគ្រប់គ្រប់ខាងខាងបងបងខាងខ្ញុំនោះនោះខាងសូមគ្រប់អ្នកកំដោទាំងសងខាងយ៉ាអបអយលើកដៃអបអយអបអយលើកដៃផងគេគ្រប់អបអយអីអើតែមកឈរគ្រប់ទងជាតិអីជូនពោឲ្យមានសំណាងការឆ្នាំថ្មីអើយសូមគោរពអ្នកកំដោអត់ទាំងសងខាងជូតពោឲ្យមានសំណាងការឆ្នាំថ្មីកំភ្លេចហើខ្ញុំបាត់នេះជើមកកាត់សងសារីអើយអើយអើយលេខទូរស័ព្ទដៃកាសទៅដេកអត់លក់ឡើយអាមើលមុខអ្នកកំដោជើងខ្មោចទៀតហាមុខកាសលេខតាវិទ្យាបាទឥឡូវពេលវេលាវាកាន់តែខ្លីគិតហៅទូស្រីអ្នកប្រញាប់ឆាប់រាឥឡូវពេលវេលាវាកាន់តែខ្លីកាត់ហើយទូស្រីបញ្ញាឆាប់រាមានទួននីតិជាទេពធីតាមានមិនចាល់ចាល់នេះអីទេអូនមកដួលប៉ះចំមៃខ្លាចាល់ចាជំរាបសួរអីមិនញ៉ាំបច្ចោញាតិរាមកជួបនឹងបងអើយចាជំរាបសួរបងបាច់ចំភះអាចទេចាំមកដល់ហើយមកដល់ហើយឯស្រស់ត្រានត្រៃកៅតងមកបាច់សួរស្រស់អីស្រស់អីមើលទៅលើមើលទៅក្រោយអីបាច់សួរមើលមើលពីមុខអីមើលពីក្រោយអនអាយបាច់បាច់សួរតែមើលត្រង់ណាក៏សំអត់ទោះអីមើលពីលើមើលបាច់សួរបាច់មើលពីមុខអីមើលពីមាត់ពីសំរៀបអូយអញចឹងអញមិនព្រមជម្រាបសួរប្រទេសហើយហ៎ចិត្តតែមិនហ្នឹងខ្ញុំបានធ្វើធ្វើ1 2ឯងឡើង4 5រត់រួចទេអាខ្ញុំមកជាសភាពនារីខ្មែរខ្ញុំត្រូវតែជម្រាបសួរចឹងហ៎អាយខ្មែរមកប្រកាសបងជន់ Michael មិនហ្នឹងមិនកើតចឹងអូកូនលេងទៅកូនអូមិនចាអូនចឹងយើងជានារីខ្មែរយើងត្រូវតែធៀបទន់ភ្លន់ចឹងណាហ្នឹងឯងបងបងអញតែលើពាក្យចាលោកពូថាងើយស្ដាក់អោនដាក់ក្រួយងើយស្ដាក់អោនដាក់ក្រួយវាដឹងថានឹងមានក្រួយអីដឹងយូរហើយហើយថ្ងៃនេះម្ចាស់អូនមានដឹងថាបងហៅអូម្ចាស់អូនធ្វើអីទេណែអញហៅថាមិនតិតអញហៅផ្ទាល់ហ្មងអើយហៃកើតហេអានេះបរោះគេកាត់សក់ហេឡូវាហៅថាអញហៅទៅអស់លុយមកកណ្ដោគេកាត់សក់បរោះគេកាត់សក់គេនិយាយចឹងហីហេលោកមីកើតចិត្តខ្ញុំសូមបងខ្ញុំមកម្ចាស់អូនម្ចាស់អូនជឿរៀនទៅអូនឯងនិយាយស្រួលស្រួលស្រួលអត់ស្រួលទេណាហ្នឹងហើយអង្បៅលើអ្នកស្តាប់ចាប់អាំងបាយទៅទេវើយចាប់បងតែចាប់បងអូម្ចាស់អូនថ្ងៃនេះបើមិនមានការគេមិនហៅយើងមកបានលុយទេណាម្ចាស់អូនអញ្ចឹងហ៎ដោយសារគេមានការហើយបានគេហៅម្ចាស់អូនមកអញ្ចឹងហើយម្ចាស់បងមានការអីប្រាប់ខ្ញុំថ្ងៃនេះមិនដឹងយ៉ាងម៉េចទេអូនអើយក
ដល់ក្តៅក្រហមក្រហាយទេវតាក្តៅនេះក្តៅក្តៅក្តៅក្រហមក្រហាយទេវតាទៅហើយទៅទៅពេទ្យទេវតានៅឋានលើមិនបងទេវតាមើលប្តីវិញ្ញាណស្រោមជើងចូលអាំងបាវទេវតានៅឋានលើហោះឈួឆារត់បុកគ្នាបើវិញនឹងកោអូនហើយអូនចង់អំឆាប់បងមានរឿងអីធំដុំម្ល៉េះបងចង់មកចាស់អូនបងនឹងធ្វើយ៉ាងម៉េចទេព្រោះថាកណ្ដាលមួយវាក្តៅក៏ហត់ក៏ហាយទៅបីតែបងនឹងអត់ដឹងផងឯងជឿឲ្យលោតទឹកទៅហើយទៅខលខាយអីទៀតមិនខើចាក់សិនងាត់រហូតគេបានកាត់ទៅមួយថ្ងៃហ្នឹងវាសួរតែមកចាក់អូនចាក់ទឹកហ្នឹងឯងខ្ញុំមានកញ្ចក់ទឹកអូឡើងចាក់អូនចាប់យកមកចាក់អូនអត់ទេមានថាទឹកទេកញ្ចក់ទឹកនៅតែណាបងចាក់បាត់ហើយចាក់នេះណៃហ្នឹងណៃហ្នឹងចាក់ទេវតាខ្លាំងជប់ឯនៅហ្នឹងមិញឯនៅហ្នឹងចាក់ទៅណាបាទនៅកញ្ចក់នៅនេះបងបាទណាខាងសំអាងណាកញ្ចក់ទឹកអេអត់ទេនេះធ្វើការអីចឹងហ៎អីដាក់កប៉ៅហ៎ខ្លាចខ្លាចបាត់របស់ខ្ញុំអេគេជួលមកអត់ទៅងួយខ្លាចបាត់មិនចាប់បងផ្សារទៀនមកអូលេងកូនលេងនេះហើយកញ្ចក់ទឹកចាក់អូនណាហ្នឹងហើយមិនចាប់បងកញ្ចក់ទឹកហ្នឹងមើលឃើញស្អីក៏ឃើញដែរមើលធ្លុះទាំងអស់ហ្មងអាចស្រុះឃើញហាក់ការបានចាក់អូនណាស្រុះឃើញទាំងអស់ឥឡូវធ្លុះចឹងឥឡូវមើលធ្លុះចឹងមើលមើលទូម៉េចមើលខ្ញុំតិចចេះណាបងមិនពូពូទៅកុយមើលធ្លុះចឹងមើលមើលបងលីលីអូព្រោះអីនេះចាហើយកៅអ្វីក៏ឃើញដែរចៅណាគាត់ទាំងអំចាប់បងហើយនោះនោះនោះសំបីតែកន្លែងនោះក៏មើលធ្លុះដែរណាចាប់បងអូចឹងអំចាអូនហ្នឹងហើយមើលឃើញទាំងអស់ហ្មងហើយឆ្លោះឃើញកណាត់កណោចឹងដែរចាប់អូនថាមើលឃើញទាំងអស់ហ្នឹងគឺអីមើលឃើញទាំងអស់ហ្មងអត់មានអត់ទេទៅអូម៉ៃឃើញចេះឆ្លោះឃើញដែរចាប់អូនអូថាអូម៉ៃឃើញក៏ឃើញដែរអូនាងណែកញ្ចក់ហ្នឹងមួយម៉ានអញទិញយកចាអញទិញយកទុកចាំផ្ដួងខ្ញុំមិនដឹងទៅមើលគេឆ្លោះធ្លុះមែនចាប់អូនហ្នឹងហើយមើលឃើញទាំងអស់រកបងចាទីហើយបងជីជីឆ្លោះឃើញដែរឃើញទាំងអស់និយាយថាឃើញធ្លុះរកបងទីទេកុំធ្វើថាអញងប់ហ្នឹងមើលធ្លុះហើយមើលកំភ្លើងមើលឥឡូវចាំមកចាអូនកុំឲ្យយូកាបងនឹងឆាក់ពងសុខចាក់ធំនេះឲ្យឆ្លោះឃើញហេតុការណ៍ហ្នឹងហើយតាតាសូមរំលឹកគុណដល់សក្កទេវរាជនៃស្ដេចទេវតាពេលដែលខ្ញុំយកកញ្ចក់ធំនេះកាន់ណាឲ្យឆ្លោះឃើញហេតុការណ៍ដូចសក្កិបស្រាដល់ចាបងមិនឃើញអានអូយមកចាអូនអើយណាណាខ្ញុំមកទីមកឃើញហើយឃើញហើយចាអូនឃើញណាឃើញមុខបងហើយណាមចាអូនហើយចូលអាយចាឃើញឃើញផងឃើញចាហ្នឹងឲ្យមើលឃើញហេតុការណ៍ខាងកណ្ដាលហើយមិនមើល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 មុខខ្លួនឯងវិញកៅស្នាទាំងនេះមចាបងអត់កុំឈួតអត់សម្រាប់ណាកៅស្នាណាមើលមើលឲ្យឯងមើលអើយបាច់តែអូមអើយមើលតែចេកហ្នឹងមើលខ្លួនឯងនេះតាតាតាមចាបងមចាអូយមចាអូននៅខាងនេះទាំងតើមចាអូនហើយអូយស្រស់ស្អាតណាស់ណានៅកវេះវេះទាំងតើអូមើលមិនឃើញស្អាតទេហើយខ្ញុំក៏ខ្ញុំអូម្ចាស់អូននៅທາງកដាលផ្ទះលោកផល្លាមហាសម្បត្តិមានរៀបមង្គលការយ៉ាងធំធេងអញ្ចឹងតើបានជាទេវតានៅឋានលើនៅអត់សំណុកសោះហ្នឹងហើយអូនសូសូដល់ពលាបងអូនណាកាត់កាត់កូនប្រុសសំនឹងកូនស្រីកូនស្រីសំនឹងកូនប្រុសបាទគេថាគូព្រេងពីអតីតជាតិរាប់ពាន់ឆ្នាំមកគេមែនចាម្ចាស់បងបាទគូកូនស្រីក៏ស្រស់កូនប្រុសក៏សង្ហាងូក្បាលអូនកូនប្រុសសង្ហាណាស់ចាបងកូនខ្ញុំកូនខ្ញុំហ្នឹងហើយកូនអ្នកសំណាស់បងកូនអើអូយលោកមេបាញញឹមមកថ្មិញចេញពេជ្រឯងមានម៉ឺនទៀតដែរទីកាន់ចាំចាំតើអូនណាស្រោតស្រោតអូនណាកាត់សក់នេះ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 អូយលោកមៃខើនេះក៏ធំធេងដែរអូយមៃខើមិនប្រពុកជឿទៅគាត់អញយើងមិនស្អាតដូចគេទេឥឡូវចេះមកចាអូនយើងពេលវេលាយើងខ្លីណាស់យើងឆាប់ជុកកន្ត្រៃមានក្រាប្រាក់ណាស់ណាចាអូនតាមលោកផល្លាស្បាត់ឥឡូវមកចាអូនលើកដៃថាពុកជុកជុកមើលសូមរំលឹកគុណដល់សក្កិវិស័យទេវតាពេលដែលខ្ញុំជុកកន្ត្រៃមានក្រាប្រាក់ណាឲ្យហោមលើកដៃចាអូនទេស្នាហៃខោហៃមិនអត់ហោះចឹងណាងចាហើយទៅអូអឡូវចេះម្ចាស់អូនកត្រៃមានក្រាប់ប្រាក់បានហោះមកលើដៃម្ចាស់អូនហើយណាចេះយកដាក់មិញទេអានាងណា
មាត់អូនគុំាត់អេអេហៅឥឡូវចេះម្ចាស់អូនឆាប់ពួងសួរអាឆាប់ឆាប់ស្វែងរកលោកផាត់តែលោកផាត់បានស្បាត់ឥឡូវឆាប់អូនពីនេះទៅជ្រាបបានទៅអូនដល់ទៅនោះកន្ត្រៃអើកន្ត្រៃកំបិតកោតកែកន្ត្រៃមានប្រាក់មានអស់លោកណាត្រូវការជីកន្ត្រៃទៅកាត់កោតកសាគ្រប់អេអេអត់អត់ផ្លែចាប់ផ្លែចាប់ផ្លែចាប់តែលោកថៃអត់ណាអាម៉ែម៉ែបងអ្នកជាវអានឹង10ប៉ុន្មានណា12,000 អើនឹងត្រូវហើយណាតែលោកភោគបាឡាអាម៉ាសបាត់កំពុងតែរងចាំកបិតកោកែតែមើលប្រាក់ណាជូនទៅលោកអាម៉ាទៅណាបាទអង្បៅចែកគ្នាអាណាមិនចែកគ្នាទេអត់ទេអូណែអញឃើញហ្នឹងអញណាមិនឃើញចែកគ្នាអេអាឡៃខលរមាស់ណាអើយនឹងលុះពីណាមកអញអូណែគេលោកត្រៃលើឡើងអញតាកូនអត់ទេទេសុំសុំសុំទោសសុំទោសដោយសារមិនអាចដោះអាចជាងបានអូនបើថានឹងស្អុះរយក្របផ្សេងពីនឹងព្រំឯងអត់ទេទេទេបែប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 តាមទៅឯងចែកការកូនទទួលទៅបាទសុំលោកមេបាទទួលយកកត្រៃវាក្រៅទៅកាត់កោកសាគោប្រុសកូនស្រីបាទអឺអត់អត់អត់មិនឯងអើហើយមានជោគមានជ័យមានសេរីសួស្តីបាទដាក់អាំងប៉ៅខ្ញុំដកយកខ្លួនឯងបាទអើសេរីសួស្តីឲ្យបាត់ថ្មីជើងមកស្រាប់ហើយបាទសុំលោកយកត្រៃមានក្រៅនេះប្រៃទៅបាទកាត់កូនប្រុសខ្លាចជាតំមន្ត្រីកាត់កូនស្រីឲ្យលោកទៀនណាលោកណាអើអរគុណណាជឿវាពោនេះដូចចាក់កាត់ប្រាក់គេក៏បាទចាំសុំជើងកាត់ទៅបាទអើបាទអរគុណអរគុណអូនតោះតោះទៅចាស់ណាអូនណាតោះទៅជួយលោកម៉ាកាត់សក់ទៅលោកម៉ាបាទរត់ណាស់ឯបាននៅបាទកាត់សក់ជួយខាងខាងណាកាត់មុនខ្ញុំខ្ញុំកាត់មុនអេខាងស្រីកាត់មុនខាងស្រីហ៎អរគុណកំដរកាន់ណាអូនយើងសក់ទីខោតែសតទៅណាលោកបាសតថតបាលើពលីហើយបាតែកាត់ពេលកាត់ដងបាទបាទកាត់ដងកាត់អីកូនស្រីនេះមកអាយកែកែវកែវកាច់អេអឺកោអើយសើចអូអត់ណាអត់ណាបាទអរគុណច្រើនជ័យអងជ័យសួរអងសុកអងកាត់សក់កូនប្រុសស្រីថ្ងៃនេះអញអញមែនអងមែនបាទជាបន្តអឺលុយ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 គាត់ថាចេះគ្រូអើយមើលគ្រូចាទាំងពីរដូចអត់ត្រូវគ្នាកម្មវិធីជាមួយគ្នាឲ្យមកដូចជាញ៉ៃអញអត់ចុះសំរងគ្នាអានោះវាដឹកខ្ញុំអត់ចេះថាខ្ញុំលើកលែងឲ្យព្រោះមិនកើតទេអាចារ្យណាមកឈរជំទាវវាយចឹងបងអត់ទេកូនខ្ញុំការគ្នាមកជីវិតមានការម្ដងផងឲ្យមកចឹងវាអត់ល្អជាពិសេសណាភ្ញៀវខាងកូនកំឡោះនេះលបងខាងនេះគាត់មកដូចមានតែគាត់ចឹងណាអានេះកម្មវិធីគេធ្វើតាមដំណើរបើគាត់មកបខំបខំខ្ញុំចឹងក៏វាអត់ល្អមកផឹកហ្នឹងផ្អាកសិនចុះបន្តែល្ងាចអត់មានចឹងទេណាបាទចាំខ្ញុំត្រាប់ក៏គាត់កុំឲ្យគាត់ធ្វើចឹងទៀតអត់ទេល្ងាចកុំឲ្យមកហ្មងឲ្យមកហ្នឹងក៏ចឹងដែរគាត់ដល់បាយជើងហ្នឹងក៏មិននិយាយរឿងហ្នឹងនិយាយពីហានីមូននៅណាបាទឥឡូវអរគុណច្រើនលោកបាសុខឥឡូវសន្និមត់ចាប់ប៉ុណ្ណឹងទៅទេណាបាទអរគុណអ៊ំនឹងពីបាទអរគុណច្រើនមករឿងកំ pl ែងសន្និមត់ចាប់ប្រងមកឆ្កងសូមមេត្តាខន្តីអភ័យទោសផងដែរបាទសូមអរគុណបាទចាសសូមអរគុណដល់ក្រុមកំ pl ែងរបស់